សូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់ពេលនេះដែរសូមលើកយកអត្ថបទព័ត៌មានថ្មីមួយចាមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាដែលមានចំណងជើងថា K01 ប្រមានមិនទុកមុខឲ្យទីសវណ្ថានិងលោកខេងឡុងបើសិនដឹងថាពួកគេបង្កើតឆាកល្ខោនសម្ដែងដើម្បីចង់ល្បីជារឿងអស្ចារ្យស្នេហារបស់ស្វាមីអ្នកនយោបាយវ័យក្មេងធីសវណ្ថាកំពុងតែខ្លាចជាប្រធានបតក្តៅកគុកមួយសម្រាប់អ្នកលេង Facebook តាមដាននឹងចង់ដឹងថាតើលោកផែសវណ្ណរិទ្ធពិតជាមានគូស្នេហ៍ហើយបោះបង់នាងចោលមករួមរស់ជាមួយអ្នកនាងធីសវណ្ថាពិតមែនឬយ៉ាងណានោះខណៈដែលលោកហេងឡុងបានបង្ហាញមុខនារីដែលបានអះអាងថាជាគូស្នេហ៍លោកផែសវណ្ណរិទ្ធកាលពីយប់មិញក្រោយពេលដែលអ្នកនាងធីសវណ្ថាព្រមមានប្តឹងចានៅរសៀលថ្ងៃនេះដែរអ្នកនាងធីសវណ្ថាបានយល់ព្រមធ្វើសន្និសីទកាសែតរួមគ្នាមួយចារវាងអ្នកទាំង4ចារួមមានអ្នកនាងធីសវណ្ថាផ្ទាល់លោកផែសវណ្ណរិទ្ធលោកខេងឡុងនិងកញ្ញាអេងចារិយាមុននេះបន្តិចដែរលោក K01 ក៏បានព្រមានមិនទុកមុខឲ្យអ្នកទាំង4អ្នកនោះទេប្រសិនបើរកឃើញថានេះគ្រាន់តែជាការបង្កើតឆាកល្ខោនសម្ដែងដើម្បីចង់ល្បីនោះដោយលោក K01 បានរៀបរាប់ថាថ្ងៃស្អែកនេះ K01 នឹងត្រៀមសំណួរមួយចំនួនទុកសួរអ្នកទាំង4ធីសវណ្ណថាលោកសវណ្ណរិទ្ធលោកខេងឡុងនិងប្អូនស្រីចារិយាតែសូមបញ្ជាក់ទៅអ្នកទាំង4ផងប្រយ័ត្នខ្ញុំដឹងថាជាឆាកល្ខោនដើម្បីគ្រាន់តែជាភាពល្បីឬជាអ្វីមួយរបស់ខ្លួនទេនោះ K01 ក៏មិនទុកមុខឲ្យដែរព្រោះពេលនេះម្នាក់ៗរវល់តែរឿងប្រទេសជាតិសូមផ្ដាំផងព្រោះធ្លាប់មានអ្នកបង្រៀនច្រើនហើយសង្ឃឹមថាមិនមែនដូចដែលគេប្រាប់ខ្ញុំទៅបានហើយស្អែកជួបគ្នាបាទចា៎ចឹងតតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូនផងដែរចាសសូមអរគុណសូមគោរពលា